សហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មផ្នែកតុលាការឲ្យតាំងត៉ែងចំពោះថ្នាក់ដឹកនាំហុងកុងនេះបាទតាមការប្រកាសរបស់ប្រមុខការទូតសហរដ្ឋអាមេរិកលោកអង់តូនីប្លីនគិនដោយបានលំអិតថាត្រូវដាក់ទណ្ឌកម្មចំពោះបុគ្គលរូបណាខ្លះទេក៏ប៉ុន្តែរដ្ឋមន្ត្រីការបរទេសអាមេរិកបានបញ្យល់ថាទណ្ឌកម្មអាមេរិកប្រជាជនក្នុងថ្នាក់ដឹកនាំហុងកុងនេះជាការឆ្លើយតបចំពោះការរឹតបិទរបស់ហុងកុងទៅលើស្ថាប័នប្រជាធិបតេយ្យទៅលើសិទ្ធិសេរីភាពនិងការធ្វើទុកបុកម្នេញសម្ងាត់ ក្រមអ្នកប្រឆាំងនេះប៉ុន្មានឆ្នាំចុងក្រោយនេះបណ្ដាកម្មជាថ្មីនេះធ្វើឡើងក្រោយពីក្រសួងកាបរទេសអាមេរិកបានដាក់របាយការណ៍ប្រចាំឆ្នាំស្ដីពីស្ថានភាពហុងកុងទៅកាន់សភា Congress អាមេរិករបាយការណ៍នេះបានវាតម្លៃនឹងពិចារណាថាតើសហរដ្ឋអាមេរិកនឹងត្រូវចាត់ចែងកិច្ចការយ៉ាងណាជាមួយហុងកុងនិងថាតើសហរដ្ឋអាមេរិកត្រូវសើរើមើលកិច្ចព្រមព្រៀងពិសេសអ្វីខ្លះដែលធ្លាប់បានចោះជាមួយហុងកុងជាអាចកិច្ចព្រមព្រៀងវិស័យហិរញ្ញវត្ថុជាដើម ជំនាត់ការរបស់អាមេរិកនៅពេលនេះគឺក្រោយពីសភាហុងកុងបានអនុម័តច្បាប់ថ្មីស្តីពីសន្តិសុខជាតិច្បាប់សន្តិសុខជាតិហុងកុងដែលទីញខ្សែញាក់ដោយរដ្ឋបាលចិនប៉េកាំងបានចែងពីទោសប្រមាទដល់ធ្ងន់ធ្ងររហូតដល់ផ្ដន់ទាទោសជាប់ពន្ធនាគារអស់មួយជីវិតចំពោះករណីបត់ល្មើសក្បត់ជាតិនិងអព្ភគមបំបាក់រដ្ឋបន្ទាប់ពីសភាហុងកុងអនុម័តច្បាប់ស្តីពីសន្តិសុខជាតិនេះវិទ្ធុអាស៊ីសេរីបានប្រកាសបិទការរាយការណ៍ ប្រចាំហុងកុងមូលហេតុត្រូវនយិកាវັດជុអាស៊ីសេរីប្រចាំហុងកុងលើកឡើងអំពីក្តីបារម្ភពីសន្តិសុខសវត្ថិភាពបុគ្គលិកនិងអ្នកកសាតរបស់ខ្លួនអាស៊ីសេរីជាវັດជុទទួលឋ ාවිත ការពីសភីអាមេរិកនិងមានទីស្ដិណ្ឋការកណ្ដាលនៅរដ្ឋធានីវ៉ាស៊ីនតោនចំពោះការរយ៉ាឡៃនៅហុងកុងដោយសារតែសម្ពាធពីរដ្ឋអំណាចហុងកុងនាប្រមាណឆ្នាំចុងក្រោយនេះវັດជុអាស៊ីសេរីធ្លាប់បានផ្ទេរបុគ្គលិកមួយចំនួនពីហុងកុងទៅតៃវ៉ាន់មុននឹង ឬប្រកាសបិទការិយាល័យទាំងស្រុងនៅពេលនេះគូជ្រាបដាច់ថាក្រោមអំណាចច្បាប់សន្តិសុខជាតិហុងកុងដែលដាក់កំហិតពីរដ្ឋធានីបេកាំងគឺមានបណ្ដាកសែតប្រឆាំងនៅហុងកុងជាច្រើនត្រូវបិទហើយចាំងវាងត្រូវជាប់ពន្ធនាគារនិងត្រូវកាត់ទោសតាមផ្លូវតុលាការមានជាអាចកសែត Apple Daily ជាដើម យ៉ាងណាក៏ដោយចុះលើកនេះមិនមែនជាលើកទី1ឡើយដែលសហរដ្ឋអាមេរិកដាក់តន្តកម្មផ្នែកទេតការចំពោះថ្នាក់ដឹកនាំរដ្ឋបាលហុងកុងតន្តកម្មអាមេរិកមានជាហូហែតាំងតែពីឆ្នាំ2019មកក្រីដាក់អាញាធិបតេយ្យហុងកុងប្រើកម្លាំងបង្ក្រាបបាតុករទាមទារលទ្ធិប្រជាធិបតេយ្យនិងបានចាប់ក្រុមអ្នកប្រឆាំងដាក់ក្រោយចម្រឹងដែរ ទាំងលើកមុននិងទាំងលើកនេះទៀតរដ្ឋបាលទីក្រុងបេកាំងរបស់ចិនបានស្ដីបន្ទោសនឹងទីកោតទូសាររដ្ឋអមរិកថាកំពុងតែជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ចិន